បាទសូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នាឥឡូវនេះខ្ញុំសូមលើកយកនូវព័ត៌មានមួយដែលតាក់ទងជាមួយនឹង Real Madrid និង FC Barcelona ដូចជាលោកក្រពេជ្រត្រុសត្រាយផ្លូវជួយឲ្យ Real Madrid បានឈ្នះពានរង្វាន់ La Liga យើងបានដឹងមកហើយថានៅក្នុងរដូវកាលឆ្នាំ 2020-2021 នេះនៅក្នុងក្របខ័ណ្ឌ La Liga បានឈានមកដល់ទីបញ្ចប់ទៅហើយដោយជាលទ្ធផលក្រុមលេខ1បានទៅលើក្រុម Real Madrid ដែលមានពិន្ទុ86ពិន្ទុក្រុមលេខ2បានទៅលើក្រុមអតិរិយសរ៉េម៉ាឌ្រីតដែលមានពិន្ទុ84ពិន្ទុនិងក្រុមលេខ3អ្នកមានប៊ុន FC បាសេឡូណាមាន79ពិន្ទុផងដែរនៅក្នុងចុងក្រោយនៃការប្រកួតដ៏ស្វិតស្វាញសម្រាប់ក្រុមអេតម៉ាឌ្រីតដែលពួកគេត្រូវបានក្រុម Real Valladolid នាំមុខមុនមួយក្រប់ហើយនៅតង់ទី2ទើបតែ Angel Correa និង Luis Suarez បានបំបែកក្របបាល់ជួយឲ្យក្រុមឈ្នះខ្លាយទៅជាជើងឯក La Liga ស្របពេលដែលអធិរាជ Real Madrid ដែលពឹងលើដង្ហើមឈ្នះចាញ់របស់អេតនោះក៏ពួកគេខិតខំប្រឹងប្រែងណាស់ដែរដោយបានវាយបកយកឈ្នះទៅលើក្រុម Villarreal ដោយលទ្ធផល 2-1 ក៏សូមបញ្ជាក់ផងដែរថាសម្រាប់ពានរង្វាន់ La Liga នៅលើកទី11នេះរបស់ក្រុមអេតម៉ាឌ្រីតគឺពួកគេត្រូវរងចាំរហូតអស់7ឆ្នាំឯណោះទំរំតែបានឈ្នះពានរង្វាន់ La Liga សាជាថ្មីហើយការឈ្នះទាំងប្រផុតប្រផើយប៊ីសនឹងត្រូវ Real Madrid ដណ្ដើមយកបានទៀតផងដែរតែយ៉ាងណាមិញជាមួយនឹងជ័យជំនះនេះដែរក្រៅពីការដឹកនាំដ៏ល្អរបស់អ្នកចាត់ការលោក Diego Simeone វាក៏ជាផ្នែកមួយក្នុងការខិតខំប្រឹងប្រែងរបស់កីឡាករហើយពិសេសទៅទៀតនោះគឺអតីតកីឡាកររៀលម៉ាឌ្រីតនិង FC បាសេឡូណាចំនួន2រូបនេះនៅពីរដូវកាលចុងក្រោយមកនេះយើងដឹងហើយថាអេតម៉ាឌ្រីតបានចំណាយទៅលើថ្លៃនាំចូលកីឡាករសរុបអស់334លានអឺរ៉ូដោយនៅក្នុងនោះមានកីឡាកររៀលម៉ាឌ្រីតម៉ាកូឡូរិនតេនៅក្នុងតម្លៃ30លានអឺរ៉ូបានចុះហត្ថលេខានាំយកមកនៅថ្ងៃទី1ខែកក្កដាឆ្នាំ2019និងកីឡាករ FC បាសេឡូណាលូវីស្វ៉ារេសនៅក្នុងតម្លៃទឹកប្រាក់7លានអឺរ៉ូដោយយកបានកាលពីថ្ងៃទី25ខែកញ្ញាឆ្នាំ2020តើការមកដល់របស់អ្នកទាំងពីរបានជួយអ្វីខ្លះទៅដល់អេតម៉ាឌ្រីតហើយពេលនេះតម្លៃរបស់ពួកគេបានកើនឡើងទៅដល់កម្រិតណាប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាពិតជាចង់ដឹងហើយថាតើតម្លៃរបស់ពួកគេទាំងពីរនាក់មានតម្លៃកើនឡើងប្រមាណទ្វេដងសម្រាប់ខ្សែបម្រើវ័យ26ឆ្នាំឡូរិនតេកាលនៅរៀលម៉ាឌ្រីតគេបានបង្ហាញខ្លួនឲ្យឈុតធំបានត្រឹមតែ39ប្រកួតគេរកបានចំនួន2ក្រាប់ផងដែរដោយនៅក្នុងតំបន់បម្រើរបស់ក្រុមអតិរិយសរ៉េម៉ាឌ្រីតគាត់ជើងច្រើនពេកស្រាប់ផងនោះក្លឹបរៀលម៉ាឌ្រីតក៏សម្រេចចិត្តលក់ឡូរិនតេមកឲ្យអេតម៉ាឌ្រីតដែលជាក្លឹបថ្មីនេះកីឡាករអេស្ប៉ាញរូបនេះក៏មានឱកាសចូលរួមយ៉ាងសកម្មទៅលើទីលានហើយក៏ទទួលបានទំនុកចិត្តយ៉ាងពេញទំហឹងពីសំណាក់គ្រូបង្វឹកអាសង់ទីន Diego Simeone ការបង្ហាញខ្លួន81ប្រកួតរបស់ Lorente គេរកបានចំនួន18គ្រាប់ហើយគេអាស៊ីបាន17លើកផងដែរនៅក្នុងរដូវកាលឆ្នាំ 2020-2021 នេះគេធ្វើបានល្អបំផុតដោយគេតែងតែរកបានក្របបាល់និងអាស៊ីសឹងតែគ្រប់ការប្រកួតតាមរយៈការឈរជើងសរុប3,618នាទីស្របពេលដែលកងត្រារបស់គេមានសពលភាពរហូតដល់ឆ្នាំ2024អមជាមួយនឹងការលេងដ៏ល្អបែបនេះផងនោះក៏បានជំរុញតម្លៃខ្លួនឲ្យ Lorente ឡើងរហូតដល់70លានអឺរ៉ូនាពេលបច្ចុប្បន្ននេះពលគឺលើសពី1ទ្វេជា2បើធៀបនឹងការទិញពីរៀលម៉ាឌ្រីតមកម្ល៉េះតម្លៃខ្លួនរបស់ Lorente បានឈរឈ្មោះជាកីឡាករដែលថ្លៃបំផុតនៅក្នុងពានរង្វាន់ La Ligaដោយចាញ់កីឡាករថ្លៃបំផុតរបស់ Real Madrid គឺ Thibaut Courtois ដែលមានតម្លៃត្រឹម5លានអឺរ៉ូប៉ុណ្ណោះសូមបងប្អូនបែរអារម្មណ៍មកងាកមើល Luis Suarez នៅវិញក៏កាន់តែធ្វើឲ្យក្លឹបអ្នកមានប៊ុន FC Barcelona ក្អួតចិត្តក្អួតឈាមមិនចេញទេអាចនិយាយបានថាបើគ្មាន Luis Suarez ទេពួកគេមិនអាចលើកពានបាននោះទេអញ្ចឹងស្មើជាមួយនឹងអ្នកមានប៊ុន FC Barcelona បានជួយជោគជួយចែវឲ្យ Real Madrid បានឆ្ពោះទៅដល់គោលដៅហើយយើងមិនដឹងច្បាស់ថាហេតុអ្វីបានជា FC បាសេឡូណាលក់ Luis Suarez ចេញហើយលក់នៅក្នុងតម្លៃធូរថ្លៃបំផុតត្រឹមតែ7លានអឺរ៉ូប៉ុណ្ណោះហើយថែមទាំងឲ្យមកលេងនៅក្នុង Real Madrid ថែមទៀតដែលជាការប្រកួតប្រជែងគ្នាគូបដិបក្ខនឹងគ្នានោះ
ចាប់តាំងពីឆ្នាំ2020រៀងមកកីឡាករសញ្ជាតិអ៊ុយរ៉ាក្រៃរូបនេះបានបង្ហាញខ្លួនជាប់លាប់នៅក្នុងអែតម៉ាឌ្រីតហើយគេរកបានក្របបាល់25មួយគ្រាប់និងអាស៊ីបាន3លើកក្នុងការបង្ហាញខ្លួន33ប្រកួតស្មើនឹង7.3%ស្មើនឹង7ប៉ុនាទីនៅលើទីលានតម្លៃខ្លួនរបស់សវារ៉េសនៅពេលនេះគេបានហក់ឡើងមួយថ្វេជាពីរដែរពោលគឺមកដល់15លានអឺរ៉ូហើយខណៈដែលសពលភាពកងត្រារបស់គេដែលនៅជាមួយនឹងក្លឹបអែតម៉ាឌ្រីតផុតនៅចុង
ជារីករាយមែនតែនជាមួយនឹងក្លឹបដែលជឿជាក់ហើយឲ្យតម្លៃមកលើខ្ញុំខ្លាំងណាស់បាទនេះគឺជាសម្ដីរបស់ស្វារ៉េសបាននិយាយមួយហើយក៏សារព័ត៌មានជាច្រើនបានខ្វូតសម្ដីរបស់លូវីស្វារ៉េសមកធ្វើការចុះផ្សាយក៏សូមបញ្ជាក់ផងដែរថានៅក្នុងរដូវកាលឆ្នាំ2021-2022នេះក្នុងពាននឹងវ៉ាន់ឡាលីកានឹងបើកដំណើរការនៅថ្ងៃទី13ខែសីហាខាងមុខតែនៅខែមិថុនាខាងមុខនេះក៏មានព្រឹត្តិការណ៍ធំធំក្នុងការប្រកួតដូចជាជម្រើសជាតិរួមមានដូចជាការប្រកួតនៅក្នុងពានរង្វាន់ Europa League Copa America ដែលធ្វើឡើងនៅក្នុងខែមិថុនានេះផងដែរបាទសូមអរគុណ